ចាខ្វាយវាទៅកូនបាទពួកមើលមិនខុសត្រៀមខ្វាម្ដងមើលឃើញឃើញកែបអត់បងអូនកែបកន្ទ្រាអេតើម៉ែយ៉ាងណូបាទបាទត្រែកចោលណាយកនេះបាក់ឈើចូលបាត់មើលបាទមើលរន់ផ្សេងមិនមានកែបអត់អេអាហ៊ូបងកែណាណាកង្កែបណាកូននោះនៅកង្កែបកូនណោះតែឃើញនោះឯងអូឃើញណោះកង្កែបកង្កែបថងណោះតែតែកង្កែបតទេអត់ឃើញមិនឃើញកង្កែបឆ្លងចាប់ចាប់អត់កង្កែបចាប់បានណាព្រូកង្កែបទៅមកគេគេគេអត់ឃើញទេអូឃើញអត់ឃើញកែបអត់អត់ទេអត់ឃើញកែបអត់ឃើញទេអត់ឃើញមើលរត់ផ្សេងមើលតតតតតតតណូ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 ទៅណាចុះម៉ាម៉ាម៉ាមិនជាយាយទៅយាយធ្វើអី